ហៅឡូបាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំរំភើបរីករាយមែនទែនញ័រខ្លួនបងប្អូនខ្ញុំមិននឹកស្មានថាមកកូរ៉េមានបងប្អូនជួយចូលរួមចឹងសោះចំណាយទាំងលុយចំណាយទាំងពេលវេលាដើម្បីមកជួបបងប្អូនក៏ប៉ុន្តែថ្ងៃនេះបងប្អូនមានបទពិសោធន៍បន្តិចបន្តួចជម្រាបជូនបងប្អូនក៏ប៉ុន្តែបងប្អូនមិនសូវប្រកែកនិយាយទេបើសិននិយាយខុសខុសមកកាន់បងប្អូនព្រោះអត់បានប្រកែកនិយាយមែនមិនមែនពីគ្រូបរៀនទេប៉ុន្តែអ្វីដែលបងប្អូនដឹងបងប្អូនប្រាប់ឥឡូវដំបូងបងប្អូនសូមនិយាយអំពីប្រវត្តិបងប្អូនកាលបងប្អូនចេញពីពលករពីកូរ៉េទៅបងប្អូនចេញពីពលករពីកូរ៉េទៅកាលឆ្នាំ2014បាទ14ឯងគឺទៅដូចជា3ឆ្នាំឯងលុយមានមិនច្រើនទេបងប្អូនខ្ញុំមានលុយប្រហែលជាបាទសាច់លុយសរុបប្រហែលជា20000ជាង20000ជាងខ្ញុំមានលុយ10000ខ្ញុំតិចដីមួយកន្លែងចំណាយ4800043000លុយ10000ហ្នឹងពេញអត់បានទេតែចិត្តចង់បានខ្ញុំចងការគេបន្ថែម30000ចងការ30000ហ្នឹងគឺខ្លួនឯងចងការបានទេគ្រួសារខ្លួនឯងចងបាន10000បងស្រីគ្រួសារគាត់ចងឲ្យ10000ទៀតមិត្តភក្តិចងឲ្យ10000ជាងទៀតពេញដីបានមួយកន្លែងហ្នឹងក្នុងមួយខែខ្ញុំបង់គេជាង2000 2000ដុល្លារអញ្ចឹងនៅឆាងមុនតែខ្ញុំសល់តែលុយ10000ជាងទៀតខ្ញុំទិញឡានបែនទិញឡានបែនដឹកដីបាទទិញឡានបែនដឹកដីដើម្បីអាលុយយកលុយនោះមកបងការក្នុងរយៈពេល7ខែខ្ញុំគាត់នឹកស្មានថាដីដែលខ្ញុំទិញនឹងអាចឡើងដល់ទៅ120000ដុល្លារបាទខ្ញុំទិញនៅក្បែរវត្តព្រៃស្ពឺដីក្បាល25មកដល់50ជាងខ្ញុំក៏លក់ដីនឹងសងរត់បន្តមកខ្ញុំយកអាលុយនឹងទៅទិញដីកន្លែងផ្សេងទៀតដើម្បីពុះឡូទិញដីបាន4កន្លែងទៀតមិនវោអត់ទាន់មានគំនិតពុះឡូទេបងប្អូនខ្ញុំទិញដីស្រាប់តែអ្នកនៅចិត្តខាងហ្នឹងគាត់អត់ដីធ្វើផ្ទះគាត់សុំចែក5ម៉ែត្រធ្វើផ្ទះដល់អញ្ចឹងខ្ញុំក៏កាត់លក់ឲ្យគាត់ដល់កាត់លក់ឲ្យគាត់ដូចជាមានគំនិតមួយថាឯកាត់លក់ឬចំណេញដែរដល់អញ្ចឹងគូជីកជីកគូពុះឡូអស់ទៅអាដីតែទិញដល់ក៏បែកគំនិតយកលុយទៅទិញដីពុះឡូកន្លែងផ្សេងទៀតហើយពុះឡូដំបងបងប្អូនខ្ញុំទិញដីគេតម្លៃ50000ខ្ញុំមានលុយតែ3000ឯង3000តកក់គេប៉ុន្តែយើងមានលុយទុកដែរគឺថាមានឡានមានអីបើសិនជាឡានបែនយើងមករត់រួចយើងលក់ឡានបែនលក់អីហើយលក់អីដែលយើងពេញយើងទៅសងគេតែខ្ញុំកក់គេ3000លក់តែ5ថ្ងៃអស់ដីចំណេញបាន50000ដុល្លារវាមិនគួរជឿដែរបន្ទាប់មកខ្ញុំបរិចនៅកន្លែងនោះខ្ញុំបរិចបានជាង700ឡូខ្ញុំចំណេញបានប្រហែលជា500000ក្នុងរយៈពេលអត់ដល់3ខែតើបើអត់គួរឈឺខ្ញុំនិយាយចឹងដូចកុហកក្រោយមកទៀតខ្ញុំមកករិចនៅចិត្តប្រៃតតឹង4ហិកតាខ្ញុំចំណេញបានចិត្ត1លានទៀតនិយាយទៅអត់ទាន់មកមួយឆ្នាំអាពេលដែលខ្ញុំចាប់ដើមរស់ស៊ីអចលនៈទ្រព្យក្រោយមកទៀតខ្ញុំក៏បែកគំនិតទិញកន្លែងផ្សេងផ្សេងនៅកបោលបន្ទាប់មកខ្ញុំសាងសង់ផ្ទះលក់ដោយសារគេឈ្មោះយើងនឹងយើងធ្វើសកម្មភាពទៅមិនតែបំពេញទៅលើបងប្អូនដែលគាត់លក់ដីឲ្យយើងអញ្ចឹងគាត់ទុកចិត្តយើងជួនពេលខ្លះគាត់តែយើងគាត់ឲ្យយើងធ្វើតែម្ដងបានន័យថាយើងមិនចាំបាច់ចំណាយដើមទុនទៅទេអានោះវាពាក់ព័ន្ធនឹង credit យើងដែរបងប្អូនអញ្ចឹងបានថាយើងរស់ស៊ីមិនចាំបាច់តែយើងមានលុយច្រើនទេយើងចាំគិតថាយើងទៅរស់ស៊ីទេអញ្ចឹងយើងអាចប្រើគូក្បាលនឹងប្រើពេលវេលាមួយដែលថាអាកាសយើងបង្កើតអាកាសខ្លួនឯងបានន័យថាខ្ញុំបង្កើតអាកាសខ្លួនឯងថាខ្ញុំហ៊ានឆក់យកអាកាសហាក់ដូចជា
ហ៊ានពេកដែរបងប្អូនពេលនោះតែមិននឹកស្មានថាខ្ញុំអាចធ្វើបានរហូតមកដល់ពេលនេះខ្ញុំមានបារីខ្ញុំ5គម្រោងបាទ5គម្រោងមកគម្រោងអត់មានក្រោមពី10លានទេបើនិយាយទឹកលុយសរុបគាត់ថាចំណេញមានបានប៉ុណ្ណឹងហើយបើដីឡូដែលដីឡូវិញគម្រោងខ្ញុំមានមួយកន្លែងជាង20ហិកតាក៏មានដែរអញ្ចឹងបានន័យថាអ្នកខ្លះខ្ញុំនិយាយចឹងថាខ្ញុំកុហកប៉ុន្តែបើសិនជាអ្នកដែលដើរធ្វើការជាមួយខ្ញុំបានដឹងថាការពិតហើយជូនអ្នកខ្លះទៀតអ្នកភូមិខ្ញុំគឺថាហេអាមួយនោះវារស់ស៊ីអីរស់ស៊ីជួយត្រូវញៀននេះក៏មានដែរហើយទៅបាទឥឡូវក្នុងរយៈពេលខ្លីសោះគាត់តែឡានទំនើប3-4គ្រឿង500-16-17មិននិយាយអួតទេបងប្អូនកន្តែខ្ញុំចង់និយាយឲ្យបងប្អូនយល់ថាវាមិនគួរជឿហេតុអីដែរមិនគួរជឿចឹងដោយសារតែការចាប់យកអាកាសមួយដែលយើងមិនអាចនឹកស្មានដល់ថាយើងបង្កើតអាកាសខ្លួនឯងយើងត្រូវចាប់យកហើយខ្ញុំមកនិយាយនេះមិនមែននិយាយមកដើម្បីអួតបងប្អូនយើងទេខ្ញុំអធិស្ឋានខ្ញុំចង់ប្រាប់ថាយើងកុំអស់សង្ឃឹមហើយយើងកុំគិតថាយើងមិនអាចធ្វើអ្វីបានឱកាសឲ្យយើងនៅមានយើងគួរតែឆក់យកអញ្ចឹងប្រព័ន្ធខ្ញុំអានកាត់អញ្ចឹងបើសិនជាបងប្អូនណាមានសំណួរអ្វីចង់សួរពាក់ព័ន្ធនឹងបញ្ហាចលនាទ្របបញ្ហានឹងទឹកដីនៅតំបន់ណាតំបន់ណាខ្ញុំអាចពន្យល់បានហើយខ្ញុំនឹងព្យាយាមបញ្ជូនដោយមិនគិតអីពីបងប្អូនហើយខ្ញុំនឹងរៀបចំគម្រោងថ្ងៃ7ហ្នឹងខ្ញុំនឹងជួយទៅខាងសមាគមទាំងអស់បើសិនសមាគមមានប្រមាណខ្ញុំជួយគ្រប់សមាគមទាំងអស់ហើយនឹងខ្ញុំជួយចុះពង្រឹងសម្រាប់បងប្អូនមួយចំនួនខ្ញុំឃើញបងប្អូនទាំងអស់រាល់ថ្ងៃហ្នឹងខ្ញុំឃើញបងប្អូននៅកូរ៉េតាមខ្ញុំមើលឃើញគឺគាត់ចង់វិនិយោគទៅលើវិស័យអចលនទ្រព្យក៏ប៉ុន្តែគាត់អាចនិយាយបានថាគាត់អត់សូវយល់ដោយសារគាត់នៅនេះអញ្ចឹងគាត់ទិញដីអាចខ្ពស់ជាងហាងឆេងពូជាងហាងឆេងគឺគ្រោះថ្នាក់ណាស់បងប្អូនឧទាហរណ៍ថាបងប្អូនទិញដីក្នុងតំបន់មួយតម្លៃតែ2000ដុល្លារទេតែបងប្អូនទៅទិញគេបងរស់តម្លៃ15000ខ្ញុំសួរបងប្អូនថា5ឆ្នាំទៀតបងប្អូនលក់បានទេលក់បានដើមទេលក់មិនបានទេហើយខ្ញុំមានអារម្មណ៍ថាខ្ញុំឃើញចឹងខ្ញុំទឹកភ្នែកខ្ញុំនិយាយត្រង់ខ្ញុំអាណិតបងប្អូនព្រោះខ្ញុំធ្លាប់ធ្វើពលករដែរមុននឹងបានមកកូរ៉េត្រូវជាពាក់គេហ្មងខ្ញុំលក់ស្រែមួយជាពាក់គេ3000ដុល្លារទៀតរងចាំ2ឆ្នាំវគ្គ4មកខ្ញុំធ្លាក់ឈ្មោះខ្ញុំមកខ្ញុំអត់បានរោងចក្រមានប្រាក់ខែច្រើននេះប្រាក់ខែខ្ញុំតែ920,000ទេហើយនៅបាយនៅទឹកទៀតខ្ញុំធ្វើនៅចិត្តការ៉េជើងហើយខ្ញុំព្យាយាមឆ្លោះនិយាយទៅវាអាក្រក់បន្តិចតែព្យាយាមរើរឿងតកែដើម្បីឲ្យបានដងរោងចក្រចង់បានប្រាក់ខែច្រើនប៉ុន្តែគំនិតគឺតែម្យ៉ាងឯងចង់សំលុយពួកខាងនំចង់បានប្រពន្ធអរគុណបងប្អូននេះចង់បានប្រពន្ធខ្ញុំនេះខ្ញុំតឡាញ់ប្រពន្ធខ្ញុំ5ឆ្នាំអត់មានលុយរៀបការអើគេមិនឲ្យអត់ឲ្យដល់វាទៅវិញនៅតែមិនឲ្យទៀតតែប៉ុន្តែឥឡូវមានអារម្មណ៍ថាគាត់ស្រឡាញ់យើងដែរហើយគាត់ទៅរូបសិទ្ធិរបស់យើងណាស់អាទិតថាអត់ឲ្យហ៊ានជេរទេជេរជាប្រយោគណាស់បាទជឿខ្ញុំឲ្យតែខ្ញុំមិនមានសិទ្ធិណែនាំបងប្អូនអីទេគាត់ថាខ្ញុំចង់ជម្រាបប្រាប់បងប្អូនថាការវិនិយោគទៅលើវិស័យចលនារដ្ឋគឺជារឿងល្អមួយក៏ប៉ុន្តែត្រូវគិតពីបញ្ហាតម្លៃនៃការទិញបាទតម្លៃនៃការទិញនេះគឺគ្រោះថ្នាក់ជាងគេខ្ញុំឃើញអ្នកដែលគ្រោះថ្នាក់ខ្ញុំគិតថាប្រហែលជាមានច្រើនប៉ុន្តែខ្ញុំមិនដឹងថាបងប្អូននៅណាទេសង្ស័យនៅនឹងមានដែរមិនដឹងពួកខ្ញុំឃើញអ្នកមួយចំនួនគាត់លក់តម្លៃខ្ពស់ហើយបងប្អូនព្យាយាមទិញហើយគិតថាបងលក់អត់ការប្រាក់ក៏ប៉ុន្តែតាមពិតគឺយកចំណេញពីលើនោះ1.67អញ្ចឹងខ្ញុំបារម្ភថានៅពេលដែលបងប្អូនទៅវិញអត់មានសល់លុយហើយអត់ដឹងប្រកបរបរអីលក់អត់ដើមមកវិញលក់អត់បានទៀតហើយអត់ដឹងអ្នកណាជួយអ្នកណាគេលក់ឲ្យគេទៅបាត់កន្លែងហ្នឹងហើយបាទខ្ញុំសុខចិត្តចំណាយថវិកាផ្ទាល់ខ្លួនខ្ញុំមកនេះ
ថ្ងៃកម្មវិធីនៅសុវណ្ណខ្ញុំចំណាយលុយប្រហែលជាង20លានវ៉ាន់វាស្មើនឹងខ្ញុំមកធ្វើការមួយអាណត្តិមុនហ្នឹងខ្ញុំយកមកសងមកសងជួយទៀតកែរ៉េខ្ញុំយកមកសងវិញហើយខ្ញុំនឹងព្យាយាមជួយទៀតជួយយ៉ាងម៉េចខ្ញុំនឹងចុះតាមមូលដ្ឋានទាំងអស់នឹងជម្រាបជូនបងប្អូនថាមុខរបរទាំងអស់ដែលបងប្អូនចាប់អារម្មណ៍នៅកែរ៉េហ្នឹងយើងត្រូវគិតអានេះខ្ញុំធ្លាប់តាំងពីមុនដូចជាមានដាក់លុយស៊ីកាដាក់លុយស្អីស្អីមកចំនួនបើសិនជាអាចកុំបងប្អូនខ្ញុំសូមវល់តែប៉ុណ្្នឹងព្រោះខ្លាចមិនច្បាស់លាស់ទៅវាបាត់មកវាគ្រោះថ្នាក់ខ្ញុំឃើញបងប្អូនខ្ញុំមកចំនួនមិត្តភ័ក្តិខ្ញុំគាត់ចាញ់បោកគេពីមុនមកគាត់ដាក់លុយដាក់ឲ្យយកការវិញបងប្អូនធ្លាប់តាំងហ្នឹងដូចតែលេខ free ហ្នឹងបាទបាទហ្នឹងហើយខ្ញុំអត់ហ៊ានទៅប៉ះពាល់អីដល់ខាងគេទេតែខ្ញុំសូមម្យ៉ាងបើសិនជាអាចកុំអីបងប្អូនថ្ងៃផងយើងគូតរមមុខរបរណាដែលយើងថាអង្គថោះឥឡូវបើទិញដីគឺយើងបានប្លង់កាន់យើងអស់បារម្ភដូចជាមិនងាយមានអ្នកណាមកយកដីយើងបើយើងមានប្លង់ត្រឹមត្រូវហើយបើយើងទិញត្រឹមហាងឆេង 100% ត្រូវតែចំណេញដោយសារប្រទេសយើងវាអភិវឌ្ឍហើយប្រជាជននាំគ្នាបុកមករស់នៅទីក្រុងដល់អញ្ចឹងអ្នកដែលមានដីនៅទីក្រុងមើលមកលោកបានថ្លៃគាត់ចេញមកនៅទីក្រុងអញ្ចឹងទីក្រុងក៏ចាប់ផ្ដើមឡើងថ្លៃតាមហ្នឹងដែរតែលើកលែងដល់ដូចខ្ញុំនិយាយមិនអញ្ចឹងដីតម្លៃ2000បងទិញ15000អាហ្នឹងព្រោះថ្នាក់ឲ្យគ្មានណាជួយបានបង5ទៅ10ឆ្នាំទៀតបានទាញដើមមកវិញបានតែអញ្ចឹងបងទៅខ្មែរវិញដល់ពេលតលុយលក់ដៃឡងអស់ទៅស្អីក៏អស់ដែរបាទតែមកធ្វើការ3 4ឆ្នាំទៅវិញយើងអត់សល់អីខ្ញុំមិត្តភក្តិខ្ញុំដែលធ្វើការបុគ្គលិកខ្ញុំ6 7អ្នកដែលធ្វើការជាមួយខ្ញុំរាល់ថ្ងៃហើយប្រាក់ខែគាត់នៅក្នុងក៏មិនក្រោមពី4ទៅ500ដែរខ្ញុំជួយគាត់ហើយគាត់ធ្វើការហើយគាត់មានលុយភាគរយនៅនឹងទៀតហើយគាត់ក៏ស្ដាយក្រោយដែរតែពីមុនមកគាត់ដាក់អាលុយចូលក្រុមហ៊ុនដល់ក្រុមហ៊ុនអីគាត់ទេនេះពីមុនមកគាត់ប្រាប់ខ្ញុំថាគាត់ចាញ់បោកគេអស់ច្រើនដែរអញ្ចឹងខ្ញុំសូមបងប្អូនប៉ុណ្ណឹងទី1កុំទិញដីដែលខ្វះជាងហាងឆេងពេកសូមបងប្អូនត្រួតពិនិត្យមើលផងបើសិនមិនយល់ពីបញ្ហាណាអាចឆាតមកសួរខ្ញុំបានខ្ញុំ24ម៉ោងខ្ញុំឆ្លើយតបមួយបងប្អូនហើយខ្ញុំមកនិយាយនេះមិនមែនគោលបំណងចង់លក់ដីខ្ញុំឲ្យបងប្អូនទេបងប្អូនកុំគិតរឿងហ្នឹងខ្ញុំមានទីផ្សារខ្ញុំលក់បានខ្ញុំរស់បានហើយគាត់ឯងប៉ុន្តែខ្ញុំគាត់តែចង់មកជំរាបប្រាប់បងប្អូនថាកុំធ្វើអ្វីឲ្យវាខាតមកព្រោះមកធ្វើការដូចគ្នាខ្ញុំតាំងពីទុកលំបាកឥឡូវនេះខ្ញុំអត់សូវចេះនិយាយអធិស្ឋានបងប្អូនបើសិនជាបងប្អូនមានសំណួរអីអាចសួរខ្ញុំបានបាទខ្ញុំនឹងអូខេសូមមីក្រូគាត់មួយទៅមកកបាឈូលើកតុកនេះទៅលើគាត់អង្គុយគាត់បងប្អូននៅខុបកំណាពីពីរបស់បងតាខ្ញុំមានសេចក្តីសុបាយរីនឹងរំភើបមានអារម្មណ៍ភ័យដែរតែនៅគ្នាតែឡើងឆាកអូហើយបាទបាទតុកឲ្យគាត់អង្គុយហើយខ្ញុំរបៀបមកនេះយើងបានមកចូលរួមកម្មវិធីបងហើយខ្ញុំមានសុបាយចិត្តខ្លាំងហើយខ្ញុំក៏តាំងចង់តិចឲ្យគាត់នេះទៅអបិសោតគាត់អង្គុយទៅគាត់សុវិញបងរងរងហើយខ្ញុំនឹកមានអារម្មណ៍មួយថាមិនអស់ចិត្តត្រង់ថាហេតុអាចជីវិតនេះម្ល៉េះមិនមានតែកម្មិតទៅវិញយឺនតែនេះណាចង់បានដែរណាក៏មិនទេបែបថាតែខ្ញុំចង់បានជីវិតដែលខំកំពុងមាននឹងសំទោសបាទៗ
តែចាំបងណាស់ហើយខ្ញុំសូមសួរសំណួរបងថាតើតោងទៅនឹងបញ្ហាគេដាក់អរេបងចឹងសួរបងសំខាន់សំណួរនេះខ្ញុំចង់សួរថាតើធ្វើយ៉ាងម៉េចទៅអរេបងអត់អីបងតោក៏អត់ប្រកាន់នេះក៏អត់ប្រកាន់នេះបាទជួយសួរជជែកគ្នាបងថាខ្ញុំជួយប្រាប់ជាដំបូងវាខ្លះថាតើយើងគួរតែស្វែងយល់យ៉ាងម៉េចអំពីតម្លៃទីផ្សារតែកន្លែងនេះគេលក់តម្លៃប៉ុណ្ណេះហើយកន្លែងនេះគេលក់តម្លៃប៉ុណ្ណេះចាំតែកន្លែងនេះវាដូចចិត្តគ្នាចឹងណាបាទបាទទទួលបានយល់បាទនឹងតាំងសួរចឹងតាំងតាមពិតឥឡូវខ្ញុំសូមឆ្លើយសំណួរណាគាត់ចង់និយាយថាដីនៅក្បែរគ្នាហេតុអីតម្លៃខុសគ្នាដីជួលគេខ្លះនៅទួលប្រគួតគ្នាឧទាហរណ៍ផ្ទះជាប់ផ្លូវវែងស្រែងហើយទួលគូតវែងស្រែងផ្ទះវែងស្រែងលក់បាន25ដល់300000អាទួលគូតលក់បានតែ50000ទេគឺមានមូលហេតុរបស់វាអា250000នឹងវាទៅជាប់ផ្លូវធំគឺអាចបង្កើតមុខរបររស់ស៊ីបានអាចចំណូលបានខ្ពស់ហើយអាទួលគូតគ្នានឹងអត់អាចរើអីបានទេអាចបានប្រមនៅទេអញ្ចឹងដីក៏ដូចគ្នាដែរនៅពេលដែលបងប្អូនទៅមើលដីឧទាហរណ៍ថាដីយើងនៅជ័យក្រុងនៅតំបន់ហ្នឹងឧទាហរណ៍ឥឡូវយើងនិយាយថាវាមានដូចគ្នាចុះប៉ុន្តែដីមួយវានៅផ្លូវ4ម៉ែត្រទេមួយទៀតវាផ្លូវ10ម៉ែត្រហើយផ្លូវហ្នឹងផ្លូវធ្នុះទៀតបានន័យថាថ្ងៃក្រោយទៅគេអាចអភិវឌ្ឍទៅវាខ្លាយពីផ្លូវមេអញ្ចឹងផ្លូវមេបានន័យថាមានចរន្តចេញចូលតែមានម៉ូតូឡានបាត់ចេញចូលច្រើនដីនឹងឡើងថ្លៃតែផ្លូវណាអត់មានមនុស្សទៅដល់ដីនឹងថោកអញ្ចឹងវាខុសគ្នាកន្លែងហ្នឹងដីនៅក្បែរគ្នាកាលណាតែផ្លូវតលផ្លូវតូចគឺมันអាចពេញតម្លៃដូចគ្នាបានទេគឺត្រូវតែខុសគ្នាហើយដើម្បីឲ្យដឹងថាហាងឆេងនៅកន្លែងហ្នឹងមានតម្លៃដូចខ្ញុំនិយាយមិញចឹងថាឥឡូវបើឯងទៅទិញដី2000បែរទៅទិញ15000អញ្ចឹងដើម្បីឲ្យទិញបានតម្លៃត្រឹមត្រូវតាមហាងឆេងយើងគាត់ថាឥឡូវបងប្អូនអត់បានទៅក៏ដោយឲ្យបងប្អូនដែលយើងនៅក្នុងស្រុកកំណើតហ្នឹងម្ដាយក៏ដោយពុកយើងក៏ដោយប្អូនក៏ដោយបងក៏ដោយឲ្យគាត់ជីកមុននឹងទិញដី1ឡូយ៉ាងហោចណាស់ត្រូវគិត15ថ្ងៃទៅ1ខែពីពីមកចុះដីកន្លែងនេះលក់ប៉ុណ្ណេះអានេះលក់ប៉ុណ្ណេះអាកន្លែងនេះលក់ប៉ុណ្ណេះតើយើងគួរតែយកបានអត់ជួបបើយើងអត់ដឹងហោះព្រោះតែគេមកប្រាប់ខាងដីកន្លែងនេះល្អចេះស្ាក់ថាយកដល់ពេលទៅយកស្ាក់តែដល់ពេលទៅលក់អាដីគេលក់គេលក់ថោកជាងយើងលក់មកចេញអញ្ចឹងអាហ្នឹងវាជាចំណុចគ្រោះថ្នាក់អញ្ចឹងសរុបទៅវិញសំណួររបស់បងមិញខ្ញុំអរគុណច្រើនដើម្បីឲ្យដឹងថាដីនៅក្បែរគ្នាថ្លៃនឹងថោកវាមានចរន្តផ្សេងគ្នាដូចដីនៅមុខផ្សារនិងនៅក្រោយផ្សារដីនៅជាប់ផ្លូវធំហើយដីនៅជាប់ផ្លូវតលអញ្ចឹងវាខុសគ្នាទាំងអស់អញ្ចឹងយើងមើលជាក់ស្ដែងអាហ្នឹងតើមើលជាក់ស្ដែងបើសិនជាដីនៅផ្លូវធំវាប្រកាសជាដីផ្លូវធំថ្លៃជាងហ្នឹងហើយបើដីនៅផ្លូវតូចវាត្រូវតែថោកជាងមិនអាចទិញឲ្យតម្លៃស្មើគ្នាបានទេបាទយល់ទេមានអីបន្ថែមទៀតទេបាទមានបងប្អូនណាសួរមកដើម្បីឲ្យខ្ញុំអត់ទៅចេះនិយាយតែឧបសគ្គតើអ្វីដែលខ្ញុំដឹងខ្ញុំប្រាប់បាទមានបងប្អូនផ្សេងទៀតក៏សួរបាទបាទជំរាបសួរបងបាទជាបឋមសូមគោរពបងហើយបាទសូមគោរពបងប្អូនទាំងអស់គ្នាដែលបានចូលមកជួបក្នុងកម្មវិធីនេះបាទខ្ញុំមានសំណួរចង់សួរបងថាដែរនៅពេលដែលបងចាប់ដាប់គូដីលោលក់ដាប់ពេលនោះបងបានបង្កើតចេញជាក្រុមហ៊ុនហើយឬនៅហើយតើបើសិនជាមិនទាន់ចូលចេញជាក្រុមហ៊ុនទេថាតើបងរៀបចំដំណើរការយ៉ាងម៉េចក្នុងការគូលោលក់ហ្នឹងយកសំណួរខ្ញុំទៅបងបាទបាទអរគុណបាទសូមអរគុណបាទអរគុណបាទអរគុណតាមអរគុណបងប្រុស
ខ្ញុំក៏ចង់ឆ្លើយដែរបងគាត់ធូរក៏ធ្វើឆ្លើយអត់ចេញដែរមែនថាខ្ញុំចង់និយាយរឿងហ្នឹងមានមតិខ្លះរបស់យើងនិយាយរៀនតាមសាលាគេថាតើតែរៀបចំខ្លួនខ្នាតក្រុមហ៊ុនបានជោគជ័យបានធ្វើទៅវាជោគជ័យអញ្ចឹងអានេះចង់និយាយថាយើងក្បាច់ស្រីបាទក្បាច់ស្រីអញ្ចឹងបាទយើងមានដើមទុនតិចយើងអាឡៃតែទៅរៀបចំក្រុមហ៊ុនហ្នឹងមិនបាច់រើសិនទេអស់លុយបណ្ដោយមែនអត់ផងអញ្ចឹងខ្ញុំគិតថាត្រឹមពុះដីឡូ4 5ឡូគ្មានអាណាគេទីអាញាបានទេបាទគេអត់ទីអាញាបានទេព្រៀបដូចយើងកាត់ដីចែកគ្នានៅហ្នឹងអញ្ចឹងតែឯងបងឯងត្រូវការបើឯងកាត់5ម៉ែត្រទៅឲ្យលុយខ្ញុំមកយើងគ្រូថ្លង់ឲ្យគេទៅអញ្ចឹងគេទីអាញាបានលើកលែងតែដីហ្នឹងធំធំបាទដីធំធំបើសិនជាដីតាមខេត្តគាត់គេមិនសូវសួររអាញាបានណាភិកច្រើនដីឡូអត់អត់សូវទេតែបើផ្ទះដាច់ខាតត្រូវតែមានអាញាបានព្រោះអាញាបានត្រូវមានច្បាប់សាងសង់អញ្ចឹងខ្ញុំបញ្ជាក់ប្រាប់បងវិញថាដីឡូពុះដបងនោះបងមិនចាំបាច់មានក្រុមហ៊ុនទេហើយបងបើយកល្អកុំបើព្រោះអាឡៃតែយើងរៀបចំក្រុមហ៊ុនហ្នឹងយើងមិនទៅមុខកើតមកអាឡៃរៀបចំជីដូចថាឥឡូវរើសចំណូលមួយថ្ងៃបាន 100,000 ខ្មែរហើយមកប្រតិបត្តិបាត់ទៀតណានៅតែគិតជី500 1000ណាយើងអត់ប្រឹងរើចំណូលបន្ថែមឲ្យច្រើនផងមិននឹងមានមិនជោគជ័យអញ្ចឹងយើងត្រូវគិតយ៉ាងម៉េចបង្កើនប្រាក់ចំណូលយើងសិនឲ្យតែប្រាក់ចំណូលយើងច្រើនយើងចាប់ផ្ដើមពង្រឹងក្រុមហ៊ុនយើងបានដែរមែនអត់បងបាទយើងលុយយើងតិចយើងពង្រឹងអត់ចេញទេអញ្ចឹងអានេះអត់ដឹងថាពាក្យស្រោកណាតែខ្ញុំគិតខ្លួនឯងខ្ញុំគិតថាអារឿងចាយវាមិនសំខាន់មកសំខាន់រើចំណូលឲ្យបានច្រើនចាយទៅយ៉ាងណាក៏នៅតែសល់ដែរហើយជួយយើងរើបានតិចយើងប្រឹងត្បិតត្បៀតមិនខ្ចីវាមិនសល់ទេមិនចឹងបងបាទអញ្ចឹងធម្មតាការងាររកស៊ីបងប្អូនត្រូវគិតថាបើយើងមានតិចគុំទៅរវល់ជាមួយបានអាជីវកម្មអីយើងតិចតួចយើងធ្វើតាមប្រវត្តិយើងអាចធ្វើបានអស់គ្នាខ្ញុំគិតថាធ្វើបានឥឡូវយើងសម្លឹងមើលទីតាំងណាមួយល្អគ្នា4 5នាក់សេអាគ្នាទិញដី 20 អាមកកាត់ទៅគេកាត់បានយើងកាត់បានធ្វើម៉េចតែទិញដីត្រឹមហាងឆេងព្រោះឥឡូវប្រទេសយើងកំពុងតែអភិវឌ្ឍអញ្ចឹងវាត្រូវដីវាត្រូវសឹងថា10ឆ្នាំទៀតទៅក៏វាមិនរួញទេវាត្រូវតែរីកទីក្រុងយើងព្រោះប្រជាជនគាត់កំពុងតែឡើងមកនៅទីក្រុងអស់ហើយព្រោះនៅស្រុកស្រែអត់អាចធ្វើអីសូម្បីតែគ្រួសារខ្ញុំពីមុនធ្វើស្រែទាំងអស់តែឥឡូវទៅនៅស្រែវាអត់មានមនុស្សអញ្ចឹងគាត់នៅមិនកើតស្ងាត់ឥឡូវគាត់ឡើងមកនៅពេញដែរហ្នឹងអញ្ចឹងកាលណាឡើងមកនៅត្រូវការផ្ទះនៅបាទអញ្ចឹងអធិស្ឋានបងចឹងខ្ញុំដូចបញ្ជាក់ប្រាប់បងទៀតថាបើបងចង់ធ្វើបងបាយរបស់អាញាបានទេដី4 5លោ10លោដល់20លោដែរអត់បញ្ហាទេគេមិនដឹងរឿងយើងទេហើយខ្លងឲ្យតែយើងកាត់ត្រឹមត្រូវឲ្យដល់ស្រុកខ្លងយ៉ាងហោចណាស់ដល់ស្រុកដល់ស្រុកគឺត្រឹមត្រូវហើយហើយស្មើនឹងខណ្ឌបងប្អូនយើងត្រឹមឃុំសូយ៉ាដីគេអត់ទូស្គាល់ទេហើយគេឥឡូវហ្នឹងត្រឹមឃុំខ្លះគេអត់ឲ្យបងពុនទៀតអញ្ចឹងបើបានត្រឹមស្រុកហើយអាចនិយាយបានថាផ្លូវការបាទផ្លូវការបាទអរគុណបងអរគុណសំណួរបងអរគុណហើយនេះបងប្អូនណាមានសំណួរបន្ថែមទៀតនេះសូមលើកដៃខ្ញុំទៅបាទសួរបងមកឲ្យកុំឲ្យខាតពេលអស់លុយមកណឺសូមដល់ភាពខ្លាហានបងបាច់ខ្លានិយាយចង់សួរអីសួរបាទមានសំលឹកដៃបាទដែរបង8001ហ្នឹងរឿងការបដូរហើយមានសង្ឃាមអីខ្លះហ្នឹងតាមភាសាជប៉ុនអត់ខ្លួនការងារនៅខាងក្នុងផ្នែកពលរដ្ឋកម្មហ្នឹងតាមបាទចាំដៃម្លេះជាមួយបងអូខេជិះបាទសូមសួររបស់មួយចំនួនបាទជិះទៅអីមួយទៀតមកបងអីគេគាត់ឈរតែបន្ទុយយំហ្នឹងអីគាត់ភ័យពេកទៅលើអ្នកឯងគាត់ញ័រសុំតោះឲ្យបងប្អូនសុំ
បាទបាទអុយចុះតែគួយលើជួមើលមុខអឺសូមអធិស្ឋានបងខ្ញុំដើម្បីកុំឲ្យកាប់សំណួរមុនអឺខ្ញុំដោយសារមានពិសោធន៍តិចកាលពីមុនមកធ្វើការងារនៅស្ថានទូតនេះគឺធ្វើការងារផ្នែកនគររូបនីកម្មនៅសាលារាជធានីភ្នំពេញហើយក៏ដឹងព័ត៌មានពាក់ព័ន្ធជាមួយនឹងការបំបែកមកមុខនេះការចោះបញ្ជីក្បាលដីការច្បាប់សំណងសង់បរិយសង់ខុនដូឲ្យផ្សេងផ្សេងហ្នឹងបាទអឺដោយបងបាននិយាយមុនហ្នឹងអញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងការបំបែកក្បាលដីឲ្យទេហូតថាយើងមានក្បាលដីធំមួយដីឡូធំមួយហើយយើងបំបែកអង្គន់ទៅតាមទំហំដែលយើងចង់បានហ្នឹងគឺវាអត់មានខុសច្បាប់អីទេទេពីព្រោះថាតែពេលដែលយើងបំបែកក្បាលដីហើយនឹងចោះបញ្ជីក្បាលដីថ្មីគឺយើងបានបងបានទៅរាប់រងដល់ហើយបាទពាក់ព័ន្ធជាមួយនឹងអាជ្ញាប័ណ្ណរុស្ស៊ីរឿងបូរីរឿងអីផ្សេងផ្សេងអាហ្នឹងដល់លក្ខណៈស្តង់ដារធំផ្សេងផ្សេងណាអាហ្នឹងបានយើងចាំបាច់ត្រូវបានអាជ្ញាប័ណ្ណក៏ប៉ុន្តែអាការការពុះក្បាលដីឡូឬក៏ក្បាលការពុះជាហត្តាជាអីជាអីហ្នឹងគឺដោយសារបាច់អាជ្ញាប័ណ្ណនេះព្រោះថាគឺយើងបានគោរពទៅតាមច្បាប់ទម្លាប់ភូមិបាលរបស់យើងរួចរាល់ហើយហើយតែពេលដែលយើងបំបែកក្បាលដីនឹងទៀតសោះគឺយ៉ាងគេយើងគឺយើងបានបងពនចូលរត់រួចដល់ហើយអញ្ចឹងគឺស្របច្បាប់ទេបាទបាទសូមប៉ុណ្ណឹងទទួលយកបានទេបងបាទអរគុណអញ្ចឹងអរគុណបាទអូខេសូមសួរបងមួយថាពេលដល់ផងពុះឡូដល់ផងពុះដល់បាក់អ៊ីនធឺណិតដល់មិនបាច់មានក្រុមហ៊ុនក្រុមអីទេយើងអាចពុះ